the sun and the moon and the ជំរាបសួរអ្នកនរគ្នាជួបជាមួយខ្ញុំនិស្សិតកសិកម្មថ្ងៃនេះខ្ញុំមកបង្ហាញពីផ្នែកបច្ចេកទេសផ្នែកបរិញ្ញាបត្ររងឆ្នាំទី2របស់សិស្សបងគាត់ធ្វើការកប់ពិសោធន៍ក្នុងការដាំខ្ទឹមហើយនឹងអាឡុកហើយនឹងខាត់ណាសម្រាប់ការដាំខ្ទឹមរបស់គាត់វិញគឺគាត់ដាំជោគជ័យអ្នកនរគ្នាអាចមើលបានគឺវាល្អហើយសម្រាប់អាឡុកក៏វាល្អដែរវាចាប់ផ្ដើមផ្លែអ្នកនរអាចមើលបានគឺផ្លែធំហើយអាឡុកវាគឺល្អមែនតើឃីវហើយសម្រាប់ដីវាគឺដីអត់មានជីជាតិទេតែគាត់ដាំជោគជ័យវាល្អបានផ្លែសម្រាប់ការផ្លែការក្តាប់ឬច្រើនមែនទែនអ្នកនរគ្នាក៏ប៉ុន្តែការដាំខ្ទឹមរបស់គាត់នេះរយៈពេល2ខែហើយវាចាប់ដើមផ្កាអ្នកនរគ្នាអាចមើលបានខ្ទឹមនេះផ្កាផ្លែហើយវាគឺវាពិតជាល្អតែដីវាអត់តល្អទេដោយសារដីវារឹងហើយខាស់អត់តមានជីជាតិទេអ្នកនរគ្នាសម្រាប់ការបរាជ័យរបស់គាត់វិញគាត់ដាំដើមខណ្ណាគាត់បរាជ័យដោយសារមានមេអេស៊ីគាត់អត់បាញ់ឆ្នាំហើយគាត់អត់មើលថែអត់ដល់អ្នកនរគ្នាអាចមើលបានគឺខណ្ណាមានមេអេស៊ីវាអត់តល្អតែវាល្អតែវាមានមេអេស៊ីអ្នកនរគ្នាអាចមើលបានមានមេអេស៊ីអស់ហើយគាត់ជោគជ័យខាងខ្ទឹមហើយនឹងអាឡឹកតែគាត់បរាជ័យក្នុងការដាំខណ្ណាអ្នកនរគ្នាហើយក៏ជាការបត់ពិសោធន៍របស់គាត់ដែរសម្រាប់ការដាំដុះហើយខ្ញុំមានចែកលេខជូនបងប្អូនមានតែប៉ុណ្្នឹងទេបាយអរគុណច្រើននេះសកម្មភាពសិស្សបងគាត់កំពុងតែវាយដីពេលថ្ងៃត្រង់គឺវាហុយខ្លាំងមែនទែនអ្នកនរគ្នាគឺហុយខ្លាំងមែនទែនអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ